ជំរាបសួរពុកម៉ែបងប្អូនដែលនិយមគាំទ្រដល់ Channel មនគុំខ្មែរបុរាណជាទីស្រឡាញ់និងជាទីរាប់អានសម្រាប់ថ្ងៃនេះផងដែរ Channel មនគុំខ្មែរបុរាណបានលើកយកនៅបាលីស្រោចទឹកលើករិស័យខែយកមកចែកជូនពុកម៉ែបងប្អូនសិក្សារៀនសូត្រទាំងអស់គ្នាមិនថាពុកម៉ែបងប្អូននៅក្នុងប្រទេសក្តីនិងក្រៅប្រទេសក្តីក៏អាចសិក្សារៀនសូត្របានដែរបាទចាំបើសិនពុកម៉ែបងប្អូនពេញចិត្តនឹងគាំទ្រសូមកុំភ្លេចណាជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃក៏សូមជួយចុច Like ចុច Share ណាដើម្បីចូលរួមនៅក្នុងការចែករំលែកដល់គ្នាបាទអញ្ចឹងយើងបាលីស្រោចទឹកនោះយើងបានសិក្សាមួយមេហើយគឺបាលីស្រោចទឹកសម្រាប់ថ្ងៃណាលើករិស័យសម្រាប់ថ្ងៃអញ្ចឹងថ្ងៃនេះគឺយើងលើកវិស័យសម្រាប់ខែណាវាមានថ្ងៃវាមានខែវាមានឆ្នាំអញ្ចឹងពុកម៉ែបងប្អូនដូចខ្ញុំបានលើកម្សិលមិញអញ្ចឹងគឺគ្រោះវាមានគ្រោះណាមានទាំងគ្រោះម៉ោងទៀតណាម៉ោងថ្ងៃខែឆ្នាំអញ្ចឹងទៅអញ្ចឹងយើងត្រូវស្រោចទឹកដើម្បីដេញឧបទ្រពណាដេញទាំងថ្ងៃដេញទាំងខែទាំងឆ្នាំដើម្បីឲ្យយើងនឹងបានសុខសប្បាយមានលៀបមានជ័យណាព្រោះចិនគេហៅថាកាត់ឆុងណាពុកម៉ែបងប្អូនប៉ុន្តែខ្មែរយើងគេថារំដោះគ្រោះលើករិស័យណាបាទហើយខ្មែរយើងវាមិនដែលមានវត្ថុមង្គលកាត់ឆុងអីទេមានតែបាលីគាថានឹងឯងណាគឺមន្តអាគមដេញរឿងអ្វីដែលមិនល្អខ្មោចព្រីដែលមិនប៉ុនប៉ងដល់ជីវិតយើងហ្នឹងប៉ុន្តែគាត់ចង់ថារឿងអាកាត់ឆុងកាត់អីនោះបាទនឹងគិតខ្លួនឯងទៅណាបាទអ្នកខ្លះមានទាំងយ័ន្តកាត់ឆុងហើយដូចជាយ័ន្តកាត់ឆុងខ្សែដៃកាត់ឆុងបាទខ្មែរយើងអត់មានទេណាមានតែស្រោចទឹករំដោះគ្រោះលើករស័យនឹងឯងហើយហើយអ្នកខ្លះប្រពៃណីឬមួយក៏ទំនៀមទម្លាប់របស់ខ្មែរយើងអ្នកខ្លះអត់សូវជឿទេមានទាំងប្រមាថមានទាំងមើងងាយទៀតណាតែបើវប្បធម៌ប្រពៃណីរបស់គេគឺជឿប្រកាក់មុខតែម្ដងសូម្បីតែតម្លៃវត្ថុជាវរាប់រយរាប់ពាន់ដុល្លារក៏ហ៊ានជាវដែរប៉ុន្តែអាគមខ្មែរយើងបែរតែយកជាន់ឆ្លីមើងងាយប្រមាថអញ្ចឹងណាបាទហ្នឹងហើយគេថាអត់ស្គាល់ពីខ្លួនឯងថងគេលើកដំកើងបាទហើយបើសិនបើមកមើលគ្រូវិញណាខ្លាចគ្រូមានបាទគឺខ្លាចគ្រូមានតែបើសិនទៅទិញជាវត្ថុមង្គលកាត់ឆុងនិងកាត់មិនផងអស់រាប់រយរាប់ពាន់ដុល្លារអាហ្នឹងរៀងកាត់ណាតែបើមើលគ្រូឈឺចង់ងាប់ចង់រស់ហើយតិចតួចអត់ហ៊ានចំណាយទេអញ្ចឹងណាបើសិនតែគេថាទិញរបស់យកទៅដាក់ក្នុងផ្ទះទៅគ្មានបណ្ដាធ្វើត្រូវទេទិញរបស់ដាក់ទៅជាហើយ4 500 1000ឲ្យគេភ្លាមតែបើគ្រូខ្មែរអាគមគ្រូគេស្មោះត្រង់គ្រូគេល្អមើលអត់ឃើញទេតម្លៃអញ្ចឹងណាតែបើសិនគ្រូគេបោកគ្រូគេណាភូតផអញ្ចឹងទៅណាជឿដល់ពេលចាញ់បោកគេទៅគឺវាតម្លៃគ្រូទាំងអស់អញ្ចឹងណាពុកម៉ែបងប្អូនអាហ្នឹងជារឿងមួយដែលមិនល្អក្នុងសង្គមយើងអ្នកណាធ្វើអាហ្នឹងណាទទួលទៅ តែមនុស្សយើងចូលចិត្តវាតម្លៃចូលចិត្តម៉ៃទាំងអស់ណាបាទអញ្ចឹងក្រៅមេរៀនតិចណាពុកម៉ែបងប្អូនប៉ុន្តែវិជ្ជាការពិតដែលមនុស្សមួយចំនួនគឺមិនឲ្យតម្លៃទៅលើវប្បធម៌ប្រពៃណីខ្លួនឯងទេដែលជាគេមកដកដូនតាយើងណារក្សាទុកមកតែវប្បធម៌ប្រពៃណីគេណាជំនឿរបស់គេឲ្យតម្លៃទាំងលុយកាក់ទាំងភាពជឿជាក់ណាបាទអញ្ចឹងយើងចូលទៅដល់បាលីយើងទាំងអស់គ្នាណាបាទអញ្ចឹងបើសិនបើនិយាយប៉ះពាល់អីសូមខន្តីភ័យទោសណាបាទអញ្ចឹងយើងមុនយើងសូត្រយើងត្រូវតាំងនមោបញ្ចប់សិនណាពុកម៉ែបងប្អូននមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈបាទចាប់ដើមសូត្រអ៊ីតិបិសោភគវាចែតពិសាចេះអាសាទស្រាតភតបុត្រអសុចកដឹកមិកសេបោះមៀកផគុណឧមៈគ្រោះជោគ្រោះជាំគ្រោះខែគ្រោះឆ្នាំគ្រោះចាប់គ្រោះចងគ្រោះកាចចេញទៅគ្រោះជាចូលមករក្សារិស័យសពតុកសពសោកសពរោគសពភ័យសពចំសពៈជំងឺគ្រោះកាចចង្រៃវិនិសយៈជយៈជយោសពៈលិភាំងប្រវន្តតទេបាទប្រវន្តតទេហ្នឹងអាហ្នឹងយើងស្រោចទឹកឲ្យគេណាបើសិនបើយើងស្រោចទឹកយើងធ្វើទឹកដើម្បីស្រោចខ្លួនឯងយើងដាក់ប្រវន្តមេណាប្រមាណបងទេថ្វាំងរក្ខតោសន្តោវិមុតតោចតវੰភវៈភគវន្តੰសរណង្កិច្ឆាមិបាទសំដងទៀតណាអ៊ីតិបិសោភគវាចែតពិសាចេះអាសាទស្រាតភតបុត្រអសុចកដឹកមិកសេបោះមៀកផគុណឧមៈគ្រោះជោគគ្រោះជាំគ្រោះខាគ្រោះឆ្នាំគ្រោះចាប់គ្រោះចងគ្រោះការចេញទៅគ្រោះជាចូលមករក្សារិស័យសពតុសពសោសពរោគសពភ័យសពជំងឺគ្រោះការចង្រៃវិនិស័យយៈជយៈជយោសពៈលិភាំងប្រវន្តទេទេថ្វាំងរក្ខតោសន្តោវិមុតតោចតវੰភវៈភគវន្តੰសរណង្កិច្ឆាមិបាទអញ្ចឹងបាលីនេះគឺយើងសូត្រចំនួន7ចប់ទៅណាឬក៏9ចប់ទៅណាពុកម៉ែបងប្អូនដូចខ្ញុំបានលើកនិយាយមុនវីដេអូមុនអញ្ចឹងគឺយើងស្រោចយើងសូត្រច្រើនចប់កាន់តែល្អណាដើម្បីឲ្យប្រកាសថាយើងបានសុខសប្បាយណាព្រោះថាយើងហត់តិចប៉ុន្តែយើងជឿជាក់តែបើសិនបើយើងខ្ជិលខ្វះភាពជឿជាក់ដល់ពេលមានបញ្ហាយើងខាតបង់លុយណាពុកម៉ែបងប្អូនខាតពេលវេលាហើយយើងសូត្រទឹកលើករស័យថ្ងៃហើយចាំយើងលើករស័យខែណាពុកម៉ែបងប្អូនហើយនឹងដល់ឆ្នាំអញ្ចឹងយើងដូរតែណាដូរតែដាក់ថ្ងៃដាក់ខែវិញទៅណាពុកម៉ែបងប្អូនបាទស្រួលទេណាយើងចេះតែមួយយើងចេះទាំងអស់ហើយណាអត់មានប្របាក់ទេគាត់ខ្ញុំធ្វើវីដេអូបែងចែកញែកចេញចឹងទៅដើម្បីឲ្យពុកម៉ែបងប្អូនកុំឲ្យមានការយល់ច្រឡំឬក៏រញ៉េរញ៉ៃណាបាទពួកអ្នកពុកម៉ែបងប្អូនខ្លះគាត់ថាខែខ្មែរអញ្ចឹងពេលខ្លះក៏អត់សូវចាំចេះតែផ្លិចទៅវិញអត់សូវបានប្រើអញ្ចឹងពុកម៉ែបងប្អូនយើងប្រើតែខែមករាកុម្ភៈអញ្ចឹងណាបាទអញ្ចឹងវីដេអូនេះសង្ឃឹមពុកម៉ែបងប្អូនយល់ណាចឹងក៏សូមអរគុណណាសម្រាប់ការតាមដានពីដើមរហូតដល់បញ្ចប់បាទចឹងសូមអរគុណសូមជម្រាបលាសុខសប្បាយទាំងអស់គ្នាណាពុកម៉ែបងប្អូន